ឈួតម្ដងម្ដងជាមួយស្នាដើរបងបានផ្ដល់អោយម្ដងស្នាម្ដងធ្វើប្រងងើយត្រាន់ត្រៃតែយ៉ាងណាយ៉ាងណាខ្ញុំក៏អរគុណលោកដែរលោកនេះគឺជាមនុស្សប្រុសដែលល្អប៉ុណ្ណេះនេះខ្ញុំមានមោទនភាពណាស់ដែលបានស្គាល់លោកបាយបាយទៅអឺបងខឿនលោករបត់គាត់មកវិញអានលោករបត់គាត់ប្រាប់ថាមួយរយៈនេះគាត់រវល់ណាស់ប្រហែលជាបានមកទៅអ្នកនាងអូអ្នកនាងបញ្ញាពេញទៅក្រៅមែនទេចាអញ្ចឹងឲ្យដនជូនទៅតែល្អទេអ្នកនេះចាក៏បានមកផ្ញើលោកសិនខ្ញុំទៅដល់ស្លៀងពាក់ទេច្រឡំធម្មឯនំនេះគឺនំខ្ញុំតែញ៉ាំផ្ញើអ្នកនាងតែឯបងនឹងច្រើនណាចិត្តខ្ញុំជួយកាន់អត់អីខ្ញុំយកខ្លួនឯងបានហើយចានាងហើយពួកគេនោះគឺជាអ្នកឯងអពួកគេគឺជាមិត្តភក្តិខ្ញុំមកអីចានាងបើអត់មានកាយទេមិនទៅវិញសិនហើយចាមកដល bà nhám tí nè. Ờ hay anh tính ấy mau thử ấy tiết hay giờ tổng khlang mà tiết nè របស់ញ៉ាំរបស់កណ្ដោយ. ơi. mẹ này. cha cha nó cái riêng bà bạn tí. bà ơ. ừ. cha tới không bà mẹ nè. nè, ăn nè. ăn. nụm របស់គ្នាតើ? ta ឲ្យមិននេះ.នេះយកគ្នាតិចគេយកបងខ្ញុំទៅបាត់យកយកទៅឲ្យគេកាន់ទៅព្រោះតែកំភៃចាំគេញ៉ាំអស់ចាំទៅទីញ៉ាំនេះទៀតចឹងក៏បានដែរទៅជួយកាន់ណាបាទជិះមកជិះ
ទៅប្រាប់ថាមិនបាច់ទេខ្ញុំចង់ឲ្យបងឆែកកន្លែងនេះឡើងវិញណាព្រោះថាអីខ្ញុំប្រាប់ឲ្យថាខ្ញុំគួរទៅប្រើបាំងណុនឲ្យវាស៊ីទៅនឹងបន្ទប់នៅពេលដែលដាក់ពណ៌អញ្ចឹងទៅគឺវាឃើញពណ៌យ៉ាងណាតែណាស់ស្អាតទេខ្ញុំចង់ឲ្យបងទាំងពីរត្រឡប់ទៅវិញកាយពីកន្លែងហ្នឹងហើយចង់ឲ្យយកខាងគេជាងទៅធ្វើបាំងណុនហ្នឹងឲ្យគេមកដូរណាហ្នឹងខ្ញុំចង់បានតែប៉ុណ្្នឹងឯងអូខេហ្នឹងឯងធ្វើការប្រយ័ត្នប្រយែងណាអរគុណច្រើនកន្លែងនោះធ្វើអីក៏ខ្វក់ណាតែតែសកម្មចឹងឯងព្រោះថាវាគឺជាការងារទីមួយដែលខ្ញុំទទួលបានបន្ទាប់ពីខ្ញុំរៀនចប់ហើយខ្ញុំធ្លាប់សម័យថាខ្ញុំនឹងបានធ្វើផ្ទះស្អាតស្អាតឲ្យប៉ាម៉ាក់ខ្ញុំប៉ុន្តែស្ដាយគាត់ឆាប់ស្លាប់ទៅគឺខ្ញុំស្រឡាញ់គឺចង់ចង់ផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងធ្វើការងារឲ្យបានល្អតែណាមួយក៏ចង់ឲ្យម្ចាស់តែខកចិត្តដែរកន្លែងនោះម្ចាស់តែគាត់ឲ្យខ្ញុំធ្វើអាងចិញ្ចឹមត្រីបន្ថែមទៀតចូលចិត្តប៉ុន្តែថៃគឺអាចហែទៅហែមកដោយសេរីភាពបើសិនជាយើងចាំវាដាក់នៅក្នុងអាងអាចហែបានទៅនៅក្នុងអាងនេះកាត់ឲ្យភឿននេះដនឯងឃើញច្បាស់មែននេះថាគេម្នាក់នោះគឺជាប្អូនប្រុសរបស់លោកជំទាវផាឡានោះហើយចោដានីសរិតាមានដឹងរឿងនេះអត់ចិត្តស្អាតមែនឬទេសំខាន់បើបងគាត់ថាស្អាតអញ្ចឹងជាងយកមួយនោះថាម្ដងជាមួយស្នាមដើរបងបានផ្ដល់អោយម្ដងស្នាមម្ដងធ្វើប្រងងើយត្រាន់ត្រៃហើយជានាងម្ដងឯងនាងសូនតាគឺជំនួសចិត្តគាត់ណាបាននាងដឹងណានាងប្រកាសជានៅឆ្ងាយពីគេហើយហើយលោកប្រុសរវត្តណាក៏មានប្រាប់ថាគាត់ត្រឡប់មកទៅពេលណាអត់អូលោកប្រុសគាត់ទូរស័ព្ទមកពីយប់មិញថាមួយរយៈនេះគាត់រវល់ណាគាត់មានភារកិច្ចនៅឯភ្នំពេញឯណោះប្រហែលជាគាត់មិនបានត្រឡប់មកផ្ទះវិញនោះទេអញ្ចឹងខ្ញុំឡើងនិយាយជាមួយហើយការងារខ្ញុំច្រើនណាស់ខ្ញុំធ្វើការងារខ្ញុំវិញបងនៃបន្ថែមទៀតសូមជួយមកពីបរិយាកាសនេះខ្ញុំ
ំគិតថាក្រុមហ៊ុនរបស់យើងគួរតែធ្វើកំពង់ផែមួយផ្ទាល់ខ្លួនលោកធៀបព្រោះក្រុមហ៊ុនរបស់យើងមួយឆ្នាំមួយឆ្នាំជួលកំពង់ផែគេអស់ទុនច្រើនណាស់ហើយណាមួយយើងកំងទំនេញពីប្រទេសក្រៅមកវាច្រើនផងដែរខ្ញុំនិយាយបានល្អមានយោបល់ទេជួយមកចំណាយនេះខ្ញុំលោកជាងខ្ញុំចង់បានគ្រឿងចាក់ចូលរំចាក់យកបានច្រើនតិចដើម្បីដល់សរុបបានច្រើនបាទអរគុណច្រើនតែណាមានយោបល់ទៀតទេអរជួយបាទបាទខ្ញុំលោកធានបាទជួយក្រុមហ៊ុនយើងខ្ញុំសប្តាហ៍នេះគឺបុគ្គលិកតិចអញ្ចឹងខ្ញុំសូមដំណងពលលោកធានចង់រឿងបុគ្គលិកបន្ថែមទៀតដើម្បីពង្រីកក្រុមហ៊ុនយើងខ្ញុំអរិទ្ធិរំថែមទៀតលោកធានបាទនៃទីអរគុណយើងធ្វើអ្វីទៅតាមគំនិតអ្នករបស់គ្នាដែលចប់ផ្ទាល់ណាខ្ញុំបានទទួលកម្លាំងផ្ទាល់ទេអរគុណណាស់ផ្លែចឹងឯហ្នឹងឃើញតែនេះតែទីណែនជិះតាមផ្លូវមកឃើញក៏ទៅយកមកចេះទៅញុំតាមផ្លូវទៀតឡើយដូចវាអញ្ចឹងតែឆ្ងាញ់ណាវានៅវិស័យទៀតដល់ខាងណាដល់ញ៉ាំអេអត់ចៃគ្នាញ៉ាំទេអីលិតអីលិតបងនំញ៉ាំអត់ខត់ទេបងនំឈប់ឈប់ទៅញ៉ាំខ្ញុំអរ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 ចាំចាំមិនឈប់ទេអត់ទេអត់ទេឈប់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 ញ៉ាំណាស់ញ៉ាំណាស់ញ៉ាំខកពេញញ៉ាំណាស់អរអរមកអត់ទេមើលចឹងខ្ញុំទៅលោកឲ្យលោកទៀងមើលមកទៀតនេះមកតាមមួយណាពាក់តែសំឡងដៃបងអូនសាក់មួយនេះសាក់ដូចលោកទៀងThank you.
chất nữ tại chư giang ni ruộng ta tao con đói con đói